រំជួយធរណីដោយគ្រាប់ផ្លោងពុកម៉ែបងប្អូនចា ចាបើក្បាលវីដេអូដំបងដឹងតែតិចភ្នែកតែម្ដងចាដល់អត់ដល់ខែខៀវស្រងាត់ទៀតហើយចានិយាយពីថារស់លិចរលិចតែម្ដងនិយាយពីទេសភាពនិយាយពីនេះវាឃើញអភិតចៈនិយាយពីនិយាយវាថាវាអចាខ្មែងដែរទឹកចានិយាយពីធ្វើបាបខ្ញុំអស់តហើយចានិយាយពីក្បាលដំបងក៏ដឹកដែរបងប្អូនខ្ញុំទៅវាលឲ្យវាទូចក្រានទៅតែម្ដងខ្ញុំយកជ័យទៅសែនអ្នកតាសែនអ្នកតាកូននាងខ្ញុំដើរទៅចិត្តកន្លែងបងគាត់ថាគេទៅជួយស្ទូងអត់ខ្ញុំអត់បានជួយស្ទូងទេបងប្អូនអើយខ្ញុំរវល់អត្តថតខ្ញុំដែរខ្ញុំមកសែនអ្នកតាសិនចានៅខ្ញុំគុំមួយឆ្នាំនៅខ្ញុំសែនម្ដងដើម្បីយក view វីដេអូចាហើយពីថាមនុស្សវាវាអោនអត់ដល់ទេចាថាពីថាជាប់និយាយពីបនស្រន់គ្មានបនអីបនបនឲ្យតែបានប្រុសចាឲ្យមានប្រុសណាស្រឡាញ់វាមិនថាជនជាតិអីក៏ដោយឲ្យតែបានស្រឡាញ់វាវាបនវាឲ្យបេះដូងអ្នកតាផងអ្នកតាយល់ចិត្តអត់ក៏ប៉ុណ្្នឹងក៏យល់ដែរហើយនេះខ្ញុំក៏នេះខ្ញុំបនដែរគ្មានក្រៅពីអីទេក្រៅពីឲ្យសុខភាពល្អចាអនាគតបបររុងរឿងចាឲ្យថតវីដេអូទៅបងប្អូនបាន view ច្រើនច្រើនចាហើយបន្ទាប់មកក៏យើងបនអ្នកតាហើយក៏ជិះដំណើរជិះម៉ូតូតាមផ្លូវមកក៏ជួបមេក្របីមួយចាអ្នកចាំក្របីនៅតែមានអ្នកចាំក្របីហ្នឹងមកគ្រួសារមានសល់តែមួយហ្នឹងទេក៏បន្ទាប់មកមកដល់កន្លែងតែម្ដងហើយហើយចាថ្ងៃនេះត្រេះពេកនិយាយពីថាអបសក់ពេកបបួលខ្មាប់បបួលម៉ាក់ប៉ោងមកធ្វើពោះគោទឹកប្រហុកម្ដងទៅនិយាយពីថាចែនេះវិញអង្គុយកំសត់ដូចសង្សាររត់ចោលបន្ទាប់មកពួកយើងជុំគ្នាចាមើលម៉ាក់ប៉ោងផងទាំងពីធ្វើពីអីពីចាមើលនេះខ្ញុំផងក៏ជួយបញ្ចុះបញ្ចែងប្រកាត់ខ្ជុងប្រកាត់អីខ្មាប់ក៏គេហាន់គល់ក្រៃហាន់អីម៉ាក់ប៉ោងក៏ជួយលើកចក្រានលើកអីហើយមានលោកគ្រូមានអីនិយាយថាជួយគ្នាជុំមែនតែនចាមើលអាវនេះខ្ញុំក៏ស៊ីកស៊ីដែរនិយាយពីថាពណ៌អស់តោហើយក៏ហៅពណ៌និយាយពីថាបាច់មើលកខ្ញុំបាច់មើលណាចាចាឥឡូវនេះក៏យើងបានប្រកាសភ្លើងឆេះឲ្យត្រៀមនឹងធ្វើខ្មាប់គេពើធ្វើបន្លែបដាគេច្បាច់ធ្វើគ្រឿងបដាអញ្ចឹងណាដើម្បីចាអីមីម៉ាក់ប៉ោយក៏ឃ្លានធ្វើមុខស្ងួតតែម្ដងចាលៀនដាតលៀនអីការបានឆ្អិននេះអាញយូរយូរហើយបន្ទាប់មកក៏យើងបានហាន់សាច់កសោមតែម្ដងចាក៏បានហាន់សាច់នេះនិយាយពីថាសាច់នេះនិយាយពីឆ្ងាញ់មែនតើជាតិអឺជាតិខ្ទិះតែម្ដងចាបន្ទាប់មកយើងយកសាច់នឹងមកប្រឡាក់សាច់ចាដាក់អំបិលរ៉ូឌីចាដាក់ប្រេងខ្យងចាដាក់ប្រេងខ្យងហើយក៏ច្បល់ច្បោកជប់ចោះឡើងចោះឡើងដាក់ប៊ីចេងដាក់អីចឹងណាណាប់ចិត្តណាប់បេះដូងដាក់ប័រខងកុំភ្លេចចាបន្ទាប់មកខ្មាប់ច្បាច់ចោះច្បាច់ឡើងនិយាយពីថាដៃនឹងទឹមលៀងអីមិនដឹងទេប្រាប់តែមនុស្សវាឃើញភេទជ្ជៈមកនិយាយថាវាអអដូចឃើញម៉ែវាមកពីវត្តចឹងចានិយាយពីថាភេទជ្ជៈហ្នឹងមិនដឹងជិះមកពីខាងណាវិញទេឯកឧត្តមលោកជំទាវណាមកពីចែកអំណោយណាមិនដឹងពួកខ្ញុំពងថតវាវាស្រែមកក្តឹងតែម្ដងបន្ទាប់មកយើងធ្វើទឹកប្រហុកទឹកប្រហុកយើងហ្នឹងចាយើងធ្វើដបងជាដំបងយើងដាំទឹកដាំអីណាច្រាំប្រហុកច្រាំអីទៅដាក់គល់ក្រៃគល់ដាក់សណ្តែកដាក់អីចឹងណាដាក់សណ្តែកដីដាក់ដាក់ដោះគោឆៅដាក់អីចឹងទៅនិយាយពីថាកោវឹកកោវឹកនិយាយពីថាស៊ីមិនកើតសោះអាចច្រឡំនិយាយពីថាបន្ទាប់មកសាច់យើងក៏យកមកអាងចាភ្លើងក៏យើងប្រកាត់ហើយនិយាយមែននិយាយពីថារសជាតិឈ្ងុយផ្អើពីងឋានលើចានិយាយពីថាអស់ទាស់តែម្ដងចាហើយបន្ទាប់មកដល់ខែយើងមួយឆ្នាំវិលលឿនដល់ពុកម៉ែបងប្អូនវិលជុំមួយឆ្នាំមួយផ្លែតដល់ទៀតហើយចាដល់ខែពួកខ្ញុំធ្វើម្ហូបទៀតហើយខែនេះដល់ធាត់ចាដល់ឡើងសាច់ទៀតហើយមកហើមនេះត្រីកពើត្រីប្រហើមទៀតហើយមកនិយាយពីថាសាច់គោយើងវិញណាអាងតែមួយត្រឡប់ពីរត្រឡប់ទេយកមកហាន់ហ្មងនិយាយថាអាងប៉ុណ្ណឹងនិយាយពីថាបានរសជាតិឆ្ងាញ់បងប្អូនចាធ្វើតាមខ្ញុំទៅបើចង់ធ្វើសាច់គោអាងចានិយាយពីថាឆ្ងាញ់មែនសាច់ឡងផ្អែមចាសាច់បោកមិនសាច់អីទេណាបន្ទាប់មកយើងហាន់ហើយក៏យើងយកដាក់រៀបលើបន្លែយើងហើយដាក់លើជ្រុញចាដល់មកយើងញ៉ាំហើយតែចាសួស្តីពុកម៉ែបងប្អូនពូកូទឹកប្រហុកយើងគឺបានឆ្អិនហើយចា ឡាប់ចឹងខ្ញុំឈួតអើទៅញ៉ាំ អញចាំ ហើយ អញចាំមើលវិគេស្លាប់អញ អញទៅអញពិបាកវាយមិននេះវាអញវាយថ្ងៃទេចឹងបងប្អូនមកអញ្ជើញឆ្ងាញ់អស់គ្នាណែអឺ និយាយពីថាម៉ាក់ប៉ោងវិញនិយាយថាវាចូលចិត្តទៅនិយាយពីស៊ីផងគក់ផងនិយាយពីថាចូលចិត្តគក់ក្បាលផងចានេះខ្ញុំក៏ធ្វើតាមនេះអួលពេកព្រោះសាច់វាជាតិពេកបើបន្ទាប់មកញ៉ាំហើយហល់គេមកអង្គុយកៅអីហើយគេប្រមូលខ្ញុំមកលេងទឹកចានេះខ្ញុំក៏ពួយទឹកលោតទឹកធំចកេះចាទល់ផ្អកទឹកដែកខ្យល់ក៏វាក៏មកលោតដែរចាដោយគ្រាប់បេធ្លាក់មកលើឋានលើចឹងចាប្រងសម្បីតែឆ្លើងសម្បីតែត្រីក៏ពុលងាប់អស់ដែរនិយាយពីថាពាយតែម្ដងចាមនុស្សបោកគេវាអត់ចោះមួយសោះវាឈើបែកបែកនៅលើចា គេហើយសងលូអី ថ្ងៃពិបាកឡើយជាប់លូអញទាញរួចទេទៅអត្រា ទៅសាកហ្នឹង អត្រាអត្រា បណ្ណាបណ្ណាឲ្យភពបានលុយចាំរៀល ឥឡូវបើថ្ងៃញុកលូហ្នឹងទឹកនឹងកើនឡើងលើដាក់ជើងទៅមុន មកគាត់ខាងនេះ អត់ទេដាក់ជើងទៅមុនហើយប៉ុន្តែនេះអូតោងឥឡូវនេះជាប់ហ្នឹងខូចតិចតិចអីទេអេជើងទៅមុនហើយលូប៉ុនញុកលូហ្នឹងល្មម ខ្មោចងាប់មិនដែរទេអាបាញ់នេះមិនដែរមកខ្មោចទៀតមក សកូនត្រីទៀតអូអូសមុទ្រត្រង់ បើដល់ទីមកពណ៌ មិនទី បើសាក់បើសាក់បោកគេបើសាក់អើ ទៀតទៀតប៉ៅទៅ បោកម្ដងទៀតបោបោកម្ដងទៀតបោកម្ដងដែរ អេបាក់តាគៀប បោកទៀតប៉ៅ និយាយពីថាវាធ្វើបាបខ្ញុំពុកម៉ែបងប្អូននិយាយថាខ្ញុំដល់វាធ្វើបាបអញ្ចឹងខ្ញុំក៏ដោះសក់យកមកកក់ទឹកតែម្ដងទៅចាសក់នេះកក់មួយថ្ងៃ3ដងចាកក់យូរយូរជ្រោះអស់ហើយចានិយាយពីថាធ្វើបាបយើងចាប់ជើងកវីកវត្តចាមើលមៀតវាផងចាមៀតវាទប់មិនជាប់ទេចាបោកវាក្នុងទឹកទៅចា ហើយនៅគួបោកឲ្យលើដៃហែលើគួ ទៀត ហើយលើលើបោកឲ្យលើ3 បាទ និយាយថារំតែរត់រួចពីវានិយាយចង់ដាច់ខ្យល់បងប្អូនអាលាស់សក់ផងអីផងចាឥឡូវក៏បន្ទាប់មកវាឡើងពីលើឈប់លេងទឹកដែរហើយចាបើពួកខ្ញុំទៅលេងទឹករាល់ឆ្នាំក្មេងៗទៅលេងរាល់វងរាល់ឆ្នាំហ្នឹងលេងទៅពីរនាក់អត់សូវសុបាយមើលគេហត់គេសំណាងដែលចេះឡើងរួចតែថាឡើងរួចថ្ងៃដឹងយកត្រាក់មកស្ទូចថ្ងៃទៀតហើយចាវាចេះឡើងរួចតែម្ដងហ្នឹងចាតសើវាដែរពុកបែបងប្អូនហើយនេះខ្ញុំក៏យកទឹកមកយកមកប្លុតចក្រានចាហើយក៏យកមកប្លុតប្លុតច្រើនចាក់ចាក់វាមកប្រច្រានអីធ្លាក់ទឹកទៀតនិយាយពីថាអូយមនេះដល់កតែម្ដងចាហើយមើលវីដេអូនេះហើយកុំភ្លេចជួយ like ជួយ share ម្នាក់មួយផងបងប្អូនបាយបាយ។